ប្រជុំនេទិនជីដោរឿងតាបោះដាច់ឈានអាវុធក្នុងកាមធ្ងន់ខ្លាំងជាងអាវុធបរមនុ។ក្នុងអតីតកាលប្រហែលព្រមតតបានសៅរាយសម្បត្តិក្នុងក្រុងពីរីនិស័យកាលនោះព្រះពុទ្ធិស័នត្រងសាយប្រជៀតជាអ្នកត្រកូលព្រីមមហាសាលក្នុងដែនកាសិកៈការចម្រើនអ្វីហើយបានសិក្សានៃទីបំផុតនៃវិជ្ជាក្រៃមកក៏បានលះកាមគុណ ចេញទៅបោះចិតាបោះបានសម្ដេចឈិននិងអភិញាស្ថិតនៅព្រៃហេមពៀនសម័យមួយជាដដែលមានទឹកសន្សំជោគជុំតាបោះចង់ទៅសែបអាហារជូប្រៃទៅប្រជែងអំពីព្រៃទៅកាន់នគរពីរីនន័យចូលទៅអาศ័យក្នុងព្ររីកឧទជាញនៃព្រះបាទព្រមតតក៏ឡើងស្លាកសម្ពុតសម្បកឈើដិនដប់ស្បែកក្លាជាងស្មាមកានកានភីចូលទៅបណ្ណបានក្នុងនគរពីរីនន័យ រហូតទៅដល់ទ្វាព្រះរាជវង្សព្រះមហាក្សត្រតូតឃើញទៅបោះនោះទ្រង់មានសេចក្តីច្រះថ្លាទើបត្រាស់បង្គប់ឲ្យព្រះរាជបុត្រនិមន្តឲ្យអរតនេឲ្យគង់លើរាជទីសណ្ឋ្រទ្រង់ថ្វាយខាតន្យៈភោជនាហារតាបោះឆាន់បរិបោទ្រង់អរតនេឲ្យគង់នៅក្នុងឧទ្យានបវរណឲ្យមោឆាន់ក្នុងព្រះបរមរាជវង្សចនិចរាល់ថ្ងៃព្រះតាបោះទទួលអរតនេហើយ តែងតែទៅឆាន់ក្នុងព្រះបរមវិជ្យវាំងអស់១៦ព្រះវសារថ្ងៃមួយព្រះរេជាទ្រង់ស្ដេចយាងទៅបង្ក្រាបបច្ចន្ទប្រទេសដែលការចលាចលទ្រង់មានព្រះដំរាស់ផ្ដាំនឹងព្រះនាងមោទូតលក្ខណាទេវីជាព្រះអគ្គមហេសីឲ្យបម្រើតបស់ដោយការប្រអងគុងនៅឯព្រះពោធិស័នតតាំងអំពីព្រះរេជាស្ដេចយាងបាត់ទៅក៏ទៅកាន់ព្រះបរមវិជ្យវាំងដូចធម្មតា មានថ្ងៃមួយព្រះនាងមតុលក្ខណាទេវីតាក់តែងចង្ហាន់ហើយទិតស្រងព្រះសកុនធៈវីរីហើយប្រដាប់ដោយប្រកាយនិងគ្រឿងអលង្ការផ្ទុំលើព្រះបន្ទុំតូចមួយតព្រះនេត្រត្រង់ចាំមើលផ្លូវតាបោះមួយស្របតាបោះកញ្ចក់អំពីអាកាសចុះទៅក្នុងព្រះបរមរាជវង្សឯនាងមតុលក្ខណាទេវីត្រង់លើសោសម្ពុទ្ធសបកឈើក៏ភញាក់ស្ទុបប្រញ្ញាប្រញ្ញ័លឡើងរបោតផោះសាហាអ ឯតបឃើញវិសិភារគិរមដូច្នោះកិលិះក៏រៀលដាលឡើងសាទសូនចាក់ឈិនມັນអាចហោះឡើងបានឡើយលោកឆោទទួលอาหารចុះចាអំពីប្រសាទនិមន្តដើរទៅកັນតរិជឧឈិនចូលទៅក្នុងបណ្យសាលាតុបភោជនាហារក្រំក្រែសំនឹងទៅផ្សងសន្ធឹងសន្ធិយ៍កដៅអន្តេអន្តេញអស់7ថ្ងៃមានសរីរៈកាយស្កាមស្គមជឹងហាន់ក្នុងភីកក៏ប្អុំជួអ ក្នុងថ្ងៃជាគម្រប់7នោះប្របានទេរិនេសីត្រង់បឹងត្រាបបច្ចន្ទតិក្រៀមហើយស្ដេចនំយោធាត្រឡំមកវិញត្រង់កាន់ព្រតិថានឹងទៅថ្វាយបង្គំតាបោះជាមុនទៅបស្ដាច់ជាងទៅកាន់ត្រារេជឧឈានតបរនិតឃើញតាបោះសង្សន្ធឹងសន្ធ័យក្នុងបណៈសាលាក៏ត្រង់ព្រះដើរទេសថាតាបោះប្រហែលជាមានអាបៀតទៅបស្ដាច់ជាងចូលទៅជរបាច់ប្របាទប្រាសួរថា ព្រះករុណាម្ចាស់មិនសបាយឬតបបោពុទ្ធមហារិយ៍អាត្មាភិបមិនសបាយខាងក្នុងព្រោះត្រូវសគឺកម្មខ្ទេចខ្ទីឈានសមាបត្តិអស់រលែងទៅហើយព្រះរាជាទ្រាថាសូមអភ័យទោសសគឺកម្មដូចម្ដេចតបថាបោពុទ្ធមហារិយ៍សគឺកម្មនោះបានដោះចិត្តរបស់អង្គអាត្មាភិបដែលជាប់ស្រឡាញ់ព្រះនាងមតុលក្ខណាទេវី រ <tellad> ូកកាលមហារាជស្ដាច់យើងទៅបច្ចន្ទទៅក្រិមអាត្មាក៏កើតវិសភីគិរំដោយហេតុយ៉ាងនេះយ៉ាងនេះព្រះរាជាត្រាស់ថាស្រួលហើយខ្ញុំប្រកารណានឹងថ្វាយមតុលក្ខណៈទេវីដល់ប្រគុណម្ចាស់សូមកុំព្រួយប្រតិឡើយត្រង់ត្រាស់ដូច្នោះហើយទៅឲ្យព្រះតបក្រោកឡើងបរិភោគអាហារហើយនាំទៅកាន់មហាប្រសាទត្រាស់បញ្ជាឲ្យប្រនាងទេវី តតែងកាយហើយព្រះរាជទេវីដាល់តាបោះមុននឹងព្រះរាជទេវីត្រាស់បញ្ជាឲ្យសញ្ញាដល់ព្រះនាងទេវីថាឲ្យជួយកែសតិស្មារតីរបស់តាបោះឲ្យមានឡើងវិញដោយបញ្ញារបស់ខ្លួនចោះឯតាបោះក៏នាំព្រះរាជទេវីចាក់ចែងមហាប្រាសាទតដល់ទ្វាវៀងទៅព្រះរាជទេវីត្រាស់ថាបោះព្រឹទ្ធគុណម្ចាស់យើងគួមានប្រាសាទមួយសម្រាប់នៅ ចូលលើកទទួលសុំព្រះរាជជាតាបោះក៏ត្រឡប់ទទួលតាមបង្គំរបស់នាងព្រះរាជជាទ្រង់ប្រនៃជាទីនផ្ទះតំណេរមួយខ្នងដែលមានមនុស្សទាំងឡាយធ្វើបង្គុនតាបោះក៏នាំព្រះរាជទេវីទៅក្នុងទីនោះតែព្រះរាជទេវីមិនព្រមយាងចូលទៅតាបោះសួរថាហេតុអ្វីក៏មិនចូលមកព្រះរាជទេវីថាខ្ញុំមិនចូលទៅទេព្រោះទីនេះមិនស្អាត ព្រះនាងទេវីមានព្រះសុវណ្ណ័យដូច្នោះហើយទើបប្រាស់បញ្ជាឲ្យទៅសំង្រ្គងសម្រាប់បោះច្រាស់អំពីព្រះរាជជាទីតាបោះក៏ទៅសំង្រ្គងប្រដាប់ទាំងនោះមកបោះច្រាស់លាងសម្អាតស្អាតហើយព្រះនាងទេវីប្រាថ្នាចូលលោកទៅយកក្រេះនឹងខ្នើយគន្ទិលមកលុះតាបោះយករបស់ទាំងនោះមកហើយប្រាថ្នាឲ្យទៅយកៀងក្អមជាដើមមកទីតាបោះក៏ចេះតែធ្វើតាមដោយសេចក្តីស្អប់ក្រ រួចហើយក៏ឡើងទៅអង្គុយក្នុងទីនោះកាលបើតបអង្គុយហើយព្រះនាងទេវីចូលទៅចិត្តចាប់ស្លឹកត្រជៀកតបទីញមកចិត្តប្រអស់ហើយរំលឹកឲ្យមានស្មារតីថាតវៈសមណៈភឿវងវាព្រាមនังភឿវងវាអ្នកជានិសិទ្ធណេលោកលោកមន្តឹងថាខ្លួនលុជាសមណៈឬព្រាមទេឬក្នុងកានោះតបភញ្ញសតេឡើងវិញភ្លាម ក៏ត្រឡប់បានសតិឡើងវិញហើយទៅបោះគិតថាតណ្ហានេះចំរានឡើងដរាបណាມັນឲ្យសັດងឿបរួចអំពីអបាយដរាបនោះគិតដូច្នោះហើយទើបនំប្រទេវីទៅថ្វាយប្ររីជាវិញហើយក្រាបបង្គំទូលប្ររីជាថាកាលមុនដែលអាត្មានៅមិនតន់បានទទួលព្រះនាងមតុលក្ខណៈទេវីពីព្រះអង្គសេចក្តីចំណងតែម្យ៉ាងកាត់ឡើងដល់អាត្មា បេតបានទទួលព្រះនាងទេវីដែលមានដួងព្រះនេត្រដងទូលីក្នុងកាណាមានសេចក្តីប្រាថ្នាទូចធំក៏រឹងរត្តតែចម្រើនឡើងក្នុងកាននោះគណៈនោះតបក៏ញាំងឈានឲ្យកើតឡើងហើយថាត់នៅនីអាកាសសម្ដែងថ្វាយព្រះរាជាហើយហោះទៅកាន់ប្រៃហេមពៀនវិញកងនៅជាសោកក្នុងឈានដរាបដល់អអស់ប្រជិយ៍ប្រជុំនេទៀនជាដោះរឿងស្វាពោទិស័ន អ្នកមានស្មារតីវៀងវៃតែងឈ្នះសត្វត្រូវទាំងពងក្នុងការកំណងទៅហើយប្រហែលប្រមតាន់បានសាវរីយសម្បត្តិក្នុងនគរពេរីនេសីកាលនោះព្រះពោធិស័ន្រទ្រង់ចូលប្រជិលជាស្វាមានរូបធំសម្បើ u មានកម្លាំងខ្លាំងដោយតម្រិះស្ដาะបានដើរទៅមកស្ទឹងឃើញកោះមួយដែលបរិបូរតដៃរុក្ខជាតិមានផ្លែក៏លូតអំពីមកស្ទឹងទៅជាន់ដុំថ្មមួយនៅកណ្ដាស្ទឹង ឲ្យលួតអំពីដុំថ្មនោះទៅកាន់កោះបេះផ្លែឈើផ្សេងផ្សេងបរិភោគតាមសេចក្តីប្រាថ្នាដល់វិលីល្ងីត្រឡប់មកលំនៅរបស់ខ្លួនវិញស្វាព្រះពុតិសាទតែងតែលួតយ៉ាងនេះជារៀងរាល់ថ្ងៃក្នុងស្ទឹងនោះមានក្រពើញីឈ្មោះមេគូក្រពើញីមានផ្ទៃពោះបានឃើញស្វាព្រះពុតិសាទលួតឆ្លងទៅមកដូចនោះក៏ក້າចំណងចង់ស៊ីថ្្លាំស្វាពុតិសាទទៅប្រាប់ដល់ប្តីថា ខ្ញុំចង់ស៊ីថ្លាំស្វាននេះនិយាយហើយក៏ឡើងទៅដេកទ្រូបលឺដុំថ្មដែលស្វាប្រពោទិសានតែងលូតទៅជាន់រងថ្ងៃដល់វេលាល្ងាចស្វាប្រពោទិសានត្រឡប់មកវិញឆអនៅមាត់កោះសម្លងមือដុំថ្មដែលធ្លាប់លូតឃើញខ្ពស់ផុតអំពីទឹកជាងមុនទៅរំពឹងគិតថាមានយ៉ាងណាអេះទឹកស្ទឹងនេះមិនមែនស្រកទេហើយក៏មិនមែនឡើងដល់ម្លឹងដែរ ហេតុអ្វីបានជាដំថ្មនេះខ្ពស់ជាងមុនប្រហែលជាក្រពើធ្វើបានឡំចង់ស៊ីសាច់អញហើយពោធិស័នក្តਿੱបពីសោមឲ្យដឹងច្បាស់ទៅផៅដំថ្មថាដំថ្មអើយដំថ្មហើយយ៉ាងនេះពីបីដងទៅនិយាយនឹងដំថ្មទៀតថាណែដំថ្មអើយថ្ងៃនេះហេតុដូចម្តេចក៏ឆ្មាំងឆ្ម្ៃមិននិយាយឆ្លើយឆ្លងរកគ្នាសោះឯក្រពើបានឮដូច្នោះហើយក្តថា ដំថ្មធ្លាប់និយាយឆ្លើយឆ្លងនឹងសត្វស្វាពីមុនមុនមកហើយក៏ឆ្លើយចំនួនថាហើយអញធ្វើអីបងស្វាពោធិសត្វស្គាល់ចាក់ជាក្រពើទៅបសួរថានែណាឆ្លើយសំឡេងប្លែកម្លេះក្រពើថាអញស្វាថាចុះអ្នកមកក្រាបលឺដំថ្មនេះធ្វើឲ្យក្រពើថាយើងត្រូវការស៊ីថ្លើមរបស់អ្នកទៅមកក្រាបនៅទីនេះព្រះពោធិសត្វគិតថា ផ្លូវនៃតៃក្រៅអំពីនេះមិនមានបើដូចនោះអញត្រូវលួងលួងចិត្តក្រពើនេះឲ្យបានគិតហើយនិយាយថាបងសម្លាញ់ក្រពើអើយយើងឲ្យថ្លើមដល់អ្នកចូលអ្នកຫາមាត់ចាំចុះយើងនឹងលួតចោលទៅក្នុងមាត់តែម្ដងធម្មតាសត្វក្រពើការបើຫາមាត់ឲ្យតែបិទភ្នែកក្រពើក៏ຫາមាត់បិទភ្នែកចាំព្រះពោធិស័កក៏លួតចោលអំពីកော့ទៅកាន់ក្បាលក្រពើ លោកតើកានមត់ស្ដឹងក្រពើឃើញដូចឆ្នាំគិតថាស្វារនេះអង្គអាចាបណ្ឌិតបរិបោដៃគុណធម៌ទើបសោតនៅពាកស្លោថាយះសេតេចតុរោធម្មាវាអ្នកទិនតយៈថាសេចយ៉ាងធម្មោធិតិចកូតតិសោអតិវត្តតិប្រែថាបបិតស្ដេចស្វារធរទាំងឡាយ4យ៉ាងគឺសេចមួយគឺជាពាកបិត បានខាងវិនិច្ឆ័យសច្ចៈធម៌ម1សភាពដែលបកលគួត្របានខាងវិចារណបញ្ញាបញ្ញាសម្រាប់ពិចារណាភិតិ1សេចក្តីសង្វាតបានខាងអពោជណៈវីរិយៈគឺសេចក្តីព្យាយាមមិនស្រាកស្រានចាគៈ1សេចក្តីប្រថុយប្រឋានបានខាងអកៈភិវៈបរិយាចៈសេចក្តីប្រថុយប្រឋាននៅខ្លួនគឺនៅជីវិតធម៌ទាំង4នេះហៅថា សថាតិវគ្គៈនធောគឺសច្ច១ធម្មៈ១ធិតិ១ចាកៈ១មានតបកុលណាដែលដូចលុបកុលនោះតែងតែបង្ក្រាបនៅក្នុងសត្រូវបានប្រជុំនៃទានជាដោះរឿងយខេនីសិមនុស្សសังវរៈធောជាស្វត្ថិយយ៉ាងធម៌របស់នកកាយសិកដីសងរួមក្នុងកាយតែងឈ្នះនៅគ្រប់ឧបសាសបាន ក្នុងឱកាសកន្លងទៅហើយព្រះបានព្រមតាត់បានសៅរីសម្បត្តិក្នុងក្រុងពេរានិស័យទ្រង់មានព្រះរាជជាអរោះចំនួន100ព្រះអង្គព្រះពោធិស័កជាព្រះរាជបុត្របើបងអស់សម័យមួយព្រះពោធិស័កទ្រង់ព្រះចិន្តាថាអញនឹងបានសៅរីសម្បត្តិឬមិនបានទើបថ្មឯបង្គំសួរព្រះបច្ចេកពុទ្ធដែលតែងតែនិមន្តមកឆាន់នៅក្នុងវាំងរស់ថ្ងៃអំពីរឿងនោះលោកថ្មឯប្របថា ព្រះអង្គម្ចាស់មិនបានសវរិយក្នុងនគរនេះទេបានទៅក្នុងនគរតកសិលានេដានគន្ធាឯនោះបើត្រង់យាងទៅនឹងបានសវរិយក្នុងថ្ងៃទី7អំពីថ្ងៃនេះទៅតែផ្លូវដើរទៅនោះបើដើរកាត់ត្រៃចំងាយ50យុយបើដើរតាមផ្លូវវៀងចំងាយ120យុយក្នុងផ្លូវកាត់ត្រៃ50យុយនោះមានអន្តរាយធំដោយយគិនី បាទបរិយោសាក្នុងវិញដេរុសំលេងក្លិនរសនិងសម្ភោះមកជាចំណៃនិងយកខេន័យមិនខានបាទត្រង់មានសង្វរធស្រងរមបិណ្ឌរវល់និងយកខេន័យទាំងនោះមកជាត្រង់នឹងបានសៅរិយសម្បត្តិក្នុងក្រុងតកកសិលាក្នុងខタイទី7មិនខានព្រះពោធិស័នក៏តាំងចិត្តកាន់តាមអពានព្រះបច្ច័យកពុទ្ធមិនលះបងហើយនិមົນព្រះបច្ច័យកពុទ្ធមកអាយបង្រៀនព្រះបរិទ្ធដើម្បីការពារខ្លួនព្រះអង្គ ទ្រង់ថ្មៃបង្គំលាព្រះចនុព្រះចនីនិងទ្រង់យាងចេញចាកព្រះនគរជាមួយនឹងអាមាត្យ5នាក់ទៀតដែលស្ម័គ្រទៅតាមព្រះអង្គទៅទ្រង់យាងកាត់វាលចូលព្រៃឯប្រៃនោះយក្ខនៃនិមិត្តរូបតាមមិយារបស់វាបរោះទាំងឡាយ5នាក់ពងវែងនិងរូបសម្លេងក្លិនរសនិងសម្ផស្សរបស់យក្ខនៃនោះទោះបីព្រះពោធិសត្វហាមខត់យ៉ាងណាក៏មិនស្ដាប់ធ្វើជាអស់កម្លាំងគៀបដេកសែបកាមក្នុងទីនោះ ត្រូវយកគិន័យស៊ីអស់អត់មានសមនៈនៅសល់តែព្រះពុទ្ធសាស្ត្រមួយអង្គឯងប៉ុណ្ណោះដែលទรงមានសੰវរៈធម៌នាងយកគិន័យកត់ថាបរោះនេះមានកិរិយានឹងនួនណាស់អញនឹងដើរតាមចាប់ស៊ីឲ្យទង់តែបានទើបនិមិត្តជានាងកល្យានីមានរូបល្អដូចជាស្រីទេពអប្សរដើរតាមក្រោយព្រះពុទ្ធសាស្ត្រទៅមានមនុស្សមនីដែលធ្វើការក្នុងព្រៃនោះ ប no, ni, ានឃើញយក្ខិនីខ្លាញ់ភេទនោះសួរថាចុះបរិយោដែរដែរខាងមុខនោះជាអ្វីនឹងនាងយក្ខិនីថាជាភស្សនាខ្ញុំពោធិស័ត្រត្រាស់ថានាងនេះមិនមែនជាភរិយាយើងទេគឺជាយក្ខិនីវាចាប់ស៊ីគ្នាយើងអស់៥ឆ្នាំទៅហើយហើយយក្ខិនីថាធម្មតាបរិយោពេលណាខាងហើយតាំងតែហៅភរិយារបស់ខ្លួនជាយក្ខិនីមិនថាភរិយារបស់ខ្លួនដូចនោឯង បន្តិចយក្ខិនីក៏ធ្វើជាស្រីមានកូនហើយធ្វើជាពលកូនដែលតាមក្រោយព្រះពោធិសត្វទៅជួនទីណាយឃើញហើយក៏សួរដូចមុនព្រះពោធិសត្វក៏ប្រាប់គេដូចមុនអាយក្ខិនីក៏និយាយការពៀរដូចមុនដែរការព្រះពោធិសត្វទៅដល់នគរតកៈសិលាហើយនាងយក្ខិនីនិមិត្តជាស្រីក្រមុំស្រស់ដែលតាមក្រោយព្រះពោធិសត្វទៅព្រះពោធិសត្វទ្រង់មិនរវល់ផងស្រស់ ត្រង់ប្រថាបក្នុងសាលាខាងក្រៅនគរឯនាងយក្ខិនីឈោក្បែរទ្វារសាលាមិនហ៊ានចោទចិត្តដោយចាញ់បွန်បារមីរបស់ព្រះពុទ្ធស័នសម័យនោះព្រះចៅក្រុងតាកកសិលាត្រង់ទតតឧទ្យានបានតរប្រណិតឃើញនាងយក្ខិនីក៏ត្រង់ពេញប្ររីកហឫទ័យអស់រីកបរោះទៅសួរលុះត្រង់ជៀបសេចក្តីអំពីនោះព្រះពុទ្ធស័នទ្រាស់ថានាងនេះជាយក្ខិនីមិនមែនជាភរិយា ក៏ត្រង់យល់ថាស្វាមីនាងមិនពេញចិត្តបានជានិយាយយ៉ាងនេះហើយត្រង់ហៅនាងយគិនីឲ្យជិះលើដំរីយាងចូលទៅព្រះបរមរាជវាំងតាំងជាអក្យមហេសីទៅយប់នោះព្រះរាជាត្រង់ផ្ទំនឹងអក្យមហេសីថ្មីស្គាល់ព្រះរាជហរតីហើយនាងយគិនីក៏ធ្វើជាកោននីយាយំស្ឹកស្គូថាខ្ញុំប្រអងជាស្រីដែរប្រអងត្រង់រស់អំពីផ្លូវ មកតាំងជាអគ្គមហេសីមុខជាសិសិ្ដ្នំព្រះអង្គចន្ទនរិទ្ធិយានឹងខ្ញុំម្ចាស់ធ្វើបាបខ្ញុំម្ចាស់ឲ្យក្ដៅក្រហាយចាក់ជាមិនខានហេតុនេះសូមព្រះអង្គព្រះរាជាទានអំណាចក្នុងប្រទេសទាំងមូលដល់ខ្ញុំម្ចាស់ចော့ព្រះរាជាមិនព្រមព្រះរាជាទានឲ្យតាមការសុំទ្រង់ឲ្យអំណាចព្រមតែក្នុងវាំងប៉ុណ្ណោះយកិនីព្រមទទួលដោយសេចក្ដីរីករាយដល់ពេលយប់ ព្រះរាជាទ្រង់ផ្ទំជាមួយនឹងយកិនីលោកចិត្តสนិទ្ធហើយយកិនីក៏ត្រឡប់ទៅកាន់នគរយ័កនាំពួកយ័កមកជាច្រើនខ្លួននាងក៏ប្រហារព្រះរាជាឲ្យខ្វាយប្រជិលហើយស៊ីសាច់ហុតឈាមជាអាហារនៅសំតៃឆ្អឹងបំណោះឯនាងយកិនីដោយតែទៀតក៏នាំគ្នាចាប់សัตว์និងមនុស្សទាំងឡាយក្នុងវាំងស៊ីអស់មានសមម្នាក់ហើយនាំគ្នាត្រឡប់ទៅកាន់នគរយ័កវិញលុះព្រឹកឡើងមនុស្សទាំងឡាយដែលនៅខាងក្រៅព្រះនគរ បានឃើញទ្វារព្រះទេជួញបិទចិត្តខុសធម្មតាក៏សង្ស័យនាំគ្នាកោះទ្វារចូលទៅឃើញសត្វតែកំណោចឆ្អឹងទើបប្រជុំនិយាយគ្នាថាបរោះនោះគេនិយាយដោយពាក្យបិទ្ធគេបានប្រាប់ហើយថានាងនេះជាយកិនីមិនមែនជាភរិយារបស់គេទេតែព្រះរាជាយើងមិនជឿត្រង់យកមកតាំងជាអក្យមហេសីឥឡូវនេះយកិនីនោះឯងវានាំគ្នាបោកស៊ីមនុស្សក្នុងវាំងអស់ សន្តិច្ចិង្ងដូចនេះឯព្រះពោធិស័នក្នុងយុបនោះព្រះអង្គទ្រង់ស្វ័តជីព្រះបរតិសោនកាន់ប្រកាន់ប្រធាប់ឆោររហូតតតែព្រះអរុណរះពួកប្រជាជនទាំងឡាយក្នុងព្រះនគរនោះក៏ន้อมគាសម្អិតព្រះបរមរាជវង្សស្អាតល្អហើយព្រឹកសាគ្នាថាបរោះដាយកណីថាជាស្វាមីរបស់វានោះជាបរោះអាចារ្យមានប្រាជ្ញាយង់វៃឆ្លាតបើយើងទាំងឡាយបានបរោះនោះ មកធ្វើជាមហាក្សត្រប្រមុខរដ្ឋយើងប្រសើរណាស់លំដាប់នោះពួកនិមឺនសពមុខមន្ត្រីឥសនាយោធានិងប្រជាជនទាំងឡាយព្រមព្រៀងគ្នាទៅគាល់ព្រះពុទ្ធស័ក្តិអញ្ជើញព្រះអង្គឲ្យចូលរីកសម្បត្តិក្នុងព្រះនគរនោះបានហើយហែមហោមចូលទៅកាន់ព្រះរាជវាំងអបិស័យជាក្រសាត់ថ្វាយព្រះបរមនីថាព្រះបាទតកៈសិលាព្រះពុទ្ធស័ក្តិទ្រង់ចូលរីកសម្បត្តិប្រកបដោយទូសពិតរាជធានី ញញប្រជាកកពលរដ្ឋទូទាំងប្រទេសឲ្យបានសន្តិសុខសន្តិភាពដរាបដោះទីបំផុតអស់ប្រជជនបើសောင်း